ទេសភាពនៅស្រុកថៃនៅបុរីរាមនៅពេលព្រឹកវាស្រែគេពេលព្រឹកនេះថ្ងៃទៅព្រះខ្ញុំសង្កេតឃើញចេះនៅស្រុកថៃហ្នឹងតាមដែលខ្ញុំមកខ្ញុំជិះកាត់សុរិនទ្របុរីរាមហើយខេត្តមួយទៀតខ្ញុំអត់ស្គាល់ទេខ្ញុំមកលើកទី1ដែរហើយដែលខ្ញុំសង្កេតឃើញហ្នឹងគឺវាស្រែបងប្អូនវាស្រែគេគឺអត់សូវមានស្រែធំទេស្រែនៅថៃនេះគេបិទភ្លឺស្រែអស់ធំប្រហែលជា30 ម៉ែត្រអាច30 ម៉ែត្រ20 ម៉ែត្រ4ជ្រុងអញ្ចឹងបងប្អូនប៉ុន្តែឲ្យធំដល់ហត្តាសឹងតែកន្លះហត្តាក៏ពិបាករកដែរបងប្អូនអត់ដូចនៅស្រុកខ្មែរយើងទេបងប្អូនព្រោះនៅស្រុកខ្មែរយើងភាគច្រើនមានស្រែកន្លះហត្តាហើយបើសិនជាសម្បូរជាងគេគឺស្រែមហត្តាតែនៅថៃណានៅម្ដុំស្រីរាមបុរីរាមហើយនឹងសុរិននេះតាមដែលខ្ញុំមើលឃើញជាក់ស្ដែងហ្នឹងខ្ញុំអត់ច្បាស់ដែរគីឡូវាលផ្សេងខ្ញុំអត់ដឹងទេតែភាគច្រើនហ្មងគឺស្រែគេអត់មានធំទេបងប្អូនស្រែគេប្រហែលជា20 ម៉ែត្រអី20 ម៉ែត្រ4ជ្រុងអីឬក៏15 ម៉ែត្រអាចមានដល់5 ម៉ែត្រ10 ម៉ែត្រសបោទៅ20 ម៉ែត្រអីហ្នឹងគេបិទភ្លឺអញ្ចឹងបិទភ្លឺធំអត់មានភ្លឺទូចទេបងប្អូនភ្លឺគេធំអញ្ចឹងនៅខ្មែរយើងឥឡូវតាមវាលអីដូចជាវាបាត់ភ្លឺអស់ហ្នឹងបងប្អូនយើងអ្នកខាងនេះក៏ស៊ីអ្នកខាងនោះក៏ស៊ីនេះដូចប្លង់នេះអញ្ចឹងនោះភ្លឺគេទូចទេបងប្អូនអត់ធំទេទូចទេនេះស្រែនេះប្រហែលជា10 ម៉ែត្រស្រែនេះនោះស្រែនោះប្រហែលជា8 ម៉ែត្រគឺគេបិទភ្លឺទូចមកបងប្អូន